ពលានណាហាឲ្យពេញពេលដែលយើងចុះមកដល់ភ្លាមកន្លែងចាំយកវ៉ាលីហ្នឹងគេមានកន្លែងបន្ទប់សម្រាប់យើងផ្លាស់កៅអៅនេះគឺជាបន្ទប់ស្ងួតហ្នឹងមិនមែនបន្ទប់ក្នុងបន្ទប់ទឹកទេអញ្ចឹងគឺយើងអាចផ្លាស់កៅអៅមានកញ្ចក់ហើយមានតពួកអឺសម្រាប់យើងដោះដូរកៅអៅយើងស្រួលអត់ធំក្លិនទឹកនោមគេដូចក្នុងធម្មតាខ្ញុំធ្លាប់ដើរភិកច្រើនដូចជាចុះមកដូរកៅអៅនៅក្នុងបន្ទប់ទឹកអញ្ចឹងអាជើងខោយើងហ្នឹងវាវែងវាអីប្រឡាក់មកអាគៀនគៀនបន្ទប់ទឹកមួយទឹកនោមគេហ្នឹងក៏មានអារម្មណ៍ថាអត់ល្អដែរគឺមកហាពេញមានអីចុះមកដល់គឺប្រហែលជាប្រទេសគេតិចអញ្ចឹងគេដឹងថាប្រជាជនភ្ញៀវទេសចរដែលចុះមកត្រូវដូរកៅអៅអញ្ចឹងគេធ្វើបន្ទប់មកជួរនៅចិត្តកន្លែងយកវ៉ាលីនឹងឯងឃើញអញ្ចឹងចាំការទៀតអូវ៉ាលីមកក្បឹបដូរកៅអៅភ្លាមព្រោះអីធម្មតាយើងជិះយន្តហោះយើងមិនអាចឃ្លុំច្រើនពេកដូចពេលដែលយើងដើរចេញក្រៅទេគិតថាបន្ទប់ហ្នឹងគេយកលុយគេអីចឹងមើលមើលគេមាន scan ដាក់កាក់ scan អីលុយអីអត់ក៏ពិតអត់មានទេគឺបន្ទប់ free សម្រាប់ផ្លាស់ខោចូលមកគេមានកញ្ចក់គេមានតពួកគេមានកន្លែងតុសម្រាប់យើងដាក់វ៉ាលី carry on យើងមកល្មមអត់ឲ្យញ៉ៃញ៉ៃអីចឹងមានកៅអីអីចឹងទៅបងប្អូនដែលមកលេងហាពេញពេលដែលចុះពីយន្តហោះភ្លាមមិនបាច់ប្រញាប់ទៅដោះដូរនៅបន្ទប់ទឹកទេហ្មងតាខិចធំក្លិនអីចឹងណាមកងាកមើលតាកន្លែងចិត្តយើងយកវ៉ាលីហ្នឹងគឺមានបន្ទប់គេមកជួលសម្រាប់យើងផ្លាស់ខោអាវហើយ OK។